នឹងឲ្យសួស្តីអ្នកនរគ្នាចឹងថ្ងៃនេះយើងតមេរៀនរបស់យើងតទៀតតើតងទៅនឹងមេរៀន ICT ចឹងមេរៀននេះគឺមេរៀន Premium and Discount តើតងទៅនឹងតម្លៃបើយើងនិយាយងាយយល់ទៅគឺតម្លៃថ្លៃថោក Premium គឺជាតម្លៃខ្ពស់ Discount នឹងតម្លៃទាបចឹងនេះជា key zone មួយវាជា array មួយដែរចឹង Premium Discount ចឹងយើងឲ្យយកមេន័យទៅងាយយល់គឺជាចំណុចខ្ពស់ទាបដែលយើងពាស់ Fibonacci 50%នឹងយកមេន័យសិនចឹងបន្តមកទៀតខ្ញុំនឹងបញ្យល់ថារបៀបប្រើរកតម្លៃខ្ពស់ទាបចូលទិញលក់បែបណាអញ្ចឹងណាអ្នកនរគ្នាចឹង Premium Discount វាស្មើនឹង PD Array ដែរចឹងខ្ញុំអត់ចេះ Array ទេកុំឲ្យវែងឆ្ងាយចឹងអ្នកខ្លះគេហៅ PD Array វាមានអីខ្លះចឹងទៅវាមានច្រើនទៀតវាមានមេរៀនមុនៗដែលយើងបានរៀនវាដូចជា OB FVG breaker block rejection block អីផ្សេងទៀតដែលយើងបានរៀនមុនហ្នឹងវាជា array PD array ហើយយើងវាស់ premium discount ហ្នឹងដើម្បីវាស់រកតម្លៃទិញលក់គួបផ្សំជាមួយនឹង PD array ដែរគួបផ្សំជាមួយនឹង array ទាំងប្រមាណដែលយើងបានរៀនហ្នឹងដែរអញ្ចឹងណាអ្នកនរគ្នាចាឥឡូវខ្ញុំចូលឧទាហរណ៍វាចោលដែរចឹងខ្ញុំចែកមាសនៅត្រង់ចំណុចនេះចឹងមាសមាសដែលនៅក្នុងលំហូរឡើងយើងវាស់តម្លៃទិញលក់ចឹងការប្រើ PD ប្រើ premium discount array នេះ premium PD array PD array ប្រើទៅហ្នឹងហើយចឹងវាជា array មួយដែរចឹងយើងកំណត់ Fibonacci សិន tool មួយនេះ Fibonacci ចឹងយើងភាគយើងប្រើ trading view ណាអ្នកនរគ្នាមេរៀន trading view ខ្ញុំមាននៅលើ YouTube ហ្នឹងហើយចឹងអ្នកអត់ទាន់មានអាច set up register sign up បានអត់លេងឆ្ងាយទេគ្រាន់តែ sign up ជាមួយ Gmail ចូលប្រើបានហើយយើង tool Fibonacci មួយនេះយើង setting វាមកចឹងយើងអត់មានអីច្រើនទេមានលេខ0លេខ1ហើយនឹង 0.550 ប៉ុណ្្នឹងឯងអ្នកនេះបើមួយទៀតនេះវាមានខ្ញុំ add Fibonacci វាមាន OTE មាន Fibonacci មេរៀន fraction ចឹងមេរៀនមួយនេះគឺ PD array យើងប្រើ50បានហើយចឹងគឺពាក្យកណ្ដាលចំណុចថ្លៃយើងនិយាយងាយយល់ទៅវាខ្ពស់ទាបឬក៏ថ្លៃថោកចឹងដើម្បីយើងវាស់ទីផ្សារត្រង់នេះផ្សារថ្មីម្ដងទៀតទីផ្សារឡើងយើងមិនចាំតម្លៃទិញចឹងណាអ្នកនរចឹងទិញយើងវាស់ទីផ្សារដែលកើតមុនតបមកអានេះឧទាហរណ៍ណាទីផ្សារដល់នេះចឹងទីផ្សារកើតក្រោយទីផ្សារបានដល់ចឹងទីផ្សារបានធ្លាក់មក50% នៃនេះ swing low swing high មួយនេះចឹងអ្នកនរគ្នាចឹងត្រង់នេះក៏វាមាន swing មួយដល់នេះត្រង់នេះវាមាន swing វាមួយទៀតមាន swing ចឹងខ្ញុំនិយាយត្រង់ចំណុចនេះសិនត្រង់នេះ
PDRA ចឹងគឺមាសបានធ្លាក់មកតម្លៃ100តម្លៃនៅខាងក្រោមគេហៅវា discount នៅខាងលើតម្លៃ premium ចឹងតម្លៃខ្ពស់តម្លៃទាបចឹងកាលណាដែលយើងចាំទិញគឺយើងចាំទិញនៅតម្លៃទាបពេលយើងចាំលក់នៅតម្លៃខ្ពស់អញ្ចឹងណាយើងវាស់ទម្រង់ទីផ្សារ up trend down trend ណាអ្នកនរគ្នាកុំប្រើពិច្រាស់គ្នាអ្នកនរគ្នាទៅបានអ្នកនរគ្នាអញ្ចឹងទីផ្សារឡើងយើងចាំទិញនៅតម្លៃទាប premium បើទិញនឹងតម្លៃ discount ឲ្យបានតម្លៃទាបតិចមកណាអ្នកនរគ្នា50ឬក៏ក្រោម50វាល្អវាអត់ហានិភ័យខ្ពស់ទេបើទិញ30វារឿងហានិភ័យខ្ពស់ដែរប៉ុន្តែដល់តែត្រូវតម្រង់ទីលំហូរទីផ្សារដែរចឹងណាកាលណាទីផ្សារដែលវាតម្រង់វា up វាកាលណាវា up trend អញ្ចឹងភាគរយនៃការឡើងវាច្រើនហើយការចុះវាតិចជាងនេះណាអញ្ចឹងគេហៅ up trend ឬ up trend down trend ចឹង PDRA អត់មានអីពិបាកយល់ទេគ្រាន់តែយើងវាស់ពីទីផ្សារកើតឡើងមុនកើតឡើងក្រោយតបមកឃើញតម្លៃ50ពាក់កណ្ដាលនេះយើងអាចដឹងថាតំបន់ណាជា premium discount ហើយងាយយល់ទេណាអ្នកគ្នាចឹងតម្លៃនេះ premium តម្លៃទាប discount ចឹងការពេលដែលយើងចាំទិញគឺទិញតម្លៃទាបពេលយើងចាំលក់ឧទាហរណ៍ចាំលក់ឯងយើងមកតម្រង់ផ្សេង swing មកអានោះយើងចាំលក់នៅតម្លៃខ្ពស់ premium ចឹងអ្នកគ្នាចឹងមេរៀន premium discount វាអត់មានអីច្រើនទេមានតែប៉ុណ្្នឹងទេទីលក់តម្លៃខ្ពស់ទៀតគប់ផ្សំជាមួយនឹង PDRA ផ្សេងទៀតដូចជាមាន FG OB breaker block rejection block ឲ្យផ្សេងទៀតមកអ្នកគ្នាគប់ផ្សំវាទៅអាចចូលបានវាមាន head call ច្រើនការចូលផ្សារគប់លើសពី2ទៅវាជាមួយនឹង confirm candlestick មួយទៀតផ្សេងទៀតហើយ up ត្រូវលំហូរផ្សារទៀតគឺទីផ្សារ welcome ទេអញ្ចឹងអ្នកគ្នាអញ្ចឹងមេរៀន premium discount នេះតែប៉ុណ្្នឹងទេវាងាយយល់ទៅតម្លៃខ្ពស់ទៀតណាអ្នកគ្នា premium discount វាប៉ុណ្្នឹងទេវាងាយយល់ទេ